grip source ស្វាគមន៍មកកានការរៀនភាសាអង់គ្លេសពីចងាយរបស់សាលាមជ្ឈមណ្ឌលកម្ពុជាចឹងនេះនៅលើក្តារខៀនខ្ញុំបានសេនបើចំនួនដើម្បីយើងរៀនបានលឿនបន្តិចចឹងអឺ Oxford verb ជិតចប់បាទបាទសត្វតាមប៉បទៀតទេបាទចឹងខ្ញុំនរអង្គនៅជាមួយខ្ញុំឥឡូវយើងមកមើលនៅលើក្តារខៀនមាននេះមានពាក្យអីអ្នកតើនេះបាទ Oxford verb នៅតែ Oxford verb យើងអត់ទាន់ផុតទេហើយ អ្វីយើងសិក្សាមកផ្នែកនៃអូសិរិវិបនោះគឺ semi modal ទាំង query sub ជំនួយបន្ទាប់បន្ទាប់អំសុំថ្ងៃនេះយើងនឹងរៀនអំពី need ឬក៏ need to need ឬក៏ need to បាទសម្រាប់ពាក្យ need ហើយនឹងជាវាជា semi modal ដោយសារ need នេះវាអាចតួខ្លួនវាជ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 ា ordinary Word, verb or then riverb okay we ada ตัวជាកិរិយាសព្ទធម្មតាផងហើយ we ada ตัวជា modal or auxiliary verb ផង case uh, need has to function one is the ordinary verb and another one is the modal or auxiliary verb អញ្ចឹងទេអឺដោយសារវាមានមុខងារពីរនឹងហើយបាន check វា chosen នៅក្នុងឋានៈជា semi mold បាទឡមយើងមកមើលការប្រើប្រាស់របស់ uh need ជាមួយនឹងក្នុងលក្ខណៈជា ordinary verb តើយ៉ាងឲ្យប្រើបានយ៉ាងម៉េចបាទតាមពិតទៅគឺបើយើងនិយាយពីការប្រើគឺវាស្រួលប៉ុន្តែដោយសារតែមានសំណង់បវេកខ្លះដែលគួរចាប់រំចឹងទៅវិញខ្ញុំលើកយកទៅរឿងរឿងច្រានបន្តិចនៅលើក្រដាសនេះ អញ្ចឹងយើងមើលតម្រង positive form អូខេ plus នឹង positive in positive form ចឹងតម្រងរបស់វាគឺ subject បុគ្គលជាមួយនឹង nid ហើយវាប្រែប្រួលទៅតាមប្រធានរបស់វាបាទតែប្រធានរបស់វាប្រែប្រួលតាមប្រធាន matrix បើសិនជាប្រធាននេះជាកិរិយាសព្ទធំទី3គឺត្រមិចគឺត្រមៀន s មិនចឹងណាហើយបុគ្គលជាមួយនឹង ការប្រប្រាស់គឺមាន3 3សំឡងគឺសំឡងទី1គឺ to verb 1 to verb 1មានន័យថា infinitive with to to infinitive ចឹងតែខ្លាំង common និយាយថា without to without to no to no to តែថ្ងៃនេះអត់ណូទៀតទេគឺ with to ហើយយោថា it needs អូខេ it នេះគឺជា អឺប្រធានសុពនียมបរិស័ក okay? ប្រុសទី3អកវចនៈហ្នឹងអញ្ចឹងគេត្រូវកែគេត្រូវយើងត្រូវការគេយើងប្រើជាមួយហ្នឹងកេសាប់នឹងក្រោយវាកេសាប់ធម្មតាហ្នឹងគឺមាន S អូខេមាន S ហើយ both ជាមួយនឹង to infinitive to refill with more gas នេះជាឧទាហរណ៍មួយ it needs to refill with more gas អានេះវា អឺតេមតាយឬវាតម្រូវឲ្យបំពេញមិនពេញឡើងវិញជាមួយនឹងសั่งមានឯងវាត្រូវការចាក់សั่งថែមអូខេអញ្ចឹងយើងមើលឃើញកន្លែងឲ្យໄວទៅជា verb 1 with 2ឬក៏ infinitive with with 2កន្លែងក្លែងក្លែងគេយើងត្រូវការឲ្យមាន need អូសូរីត្រូវការមាន two ដូចឡោះ need ហើយនឹង refill Hey mom មត្រងទៀតអឺ subject plus need ឬក៏ need មែនអាចគឺ need បូចមួយនឹង non ជាមួយនឹង name បាទចឹងនេះគឺអាចប្រើភ្ជាប់ជាមួយនឹង name តែម្ដងគឺចឹងគឺ need គឺអាចប្រើភ្ជាប់ជាមួយនឹង name តែម្ដងក៏បាន the do پھر វាជា ordinary verb ជាកិរិយាសព្ទធម្មតាឧទាហរណ៍ it need It needs បន្តែកាលខ្ញុំទទួលថាំមួយនៅក្នុងអតីតកាលមិនសិនពេជ្របច្ចុប្បន្នកាលគឺមិនអូខេ It needs more cash we ត្រូវការសងបំណាម I need more food ខ្ញុំត្រូវការម្ហូបបំណាមអូខេ I need food I'm so tired I need food អូខេចុះយើងអាចប្រឹង need បូកជាមួយនឹងនាមតែម្ដង هاي មួយទៀត neat data នឹង subject 4 neat trigonometry menes នឹង book ជំនឹង verb ing ឬក៏ gerund gerund okay gerund ណាអីគេ gerund គឺ verb ing ហ្នឹងឯង yeah gerund verb ing utha it needs refilling i mean to refilling in client គឺ need បូកជាមួយនឹង verb ing ទាំងឡង it needs refilling with more gas ចំណុចសំខាន់ទាំងនេះបន្តិចកាលណាបើ need បូកជាមួយនឹង verb ing នេះគឺវាសំដៅទៅលើការទៀមទាហើយមួយសកម្មភាពវិញមួយបន្តពី need នឹងដើម្បីនឹង improve អូខេដើម្បី improve by fit okay and i mean it that we motor need we try to organize to make the house like it needs refilling with more cast to start the engine gentle to start the engine okay okay it need prefilling with more gas to start the engine បើហកការ লাই យើងប្រើ header យើងមិនប្រើ need to have យើងប្រើ need បង NG ភាពខុសគ្នារវាង need to ហើយ need NG នេះខាងណាយើងប្រើ need បងមួយរបស់ NG គឺគេស្នើទៅលើចង់ឲ្យសកម្មភាពដែលនៅបន្ទាប់ពី need នោះជាសកម្មភាពជួយជុសជុលឬក៏ជួយឲ្យវាមានការ improve and carry ចម្រើនអូខេបន្តហើយបើយើងមកមកអតីតកាលក៏វាគេស័ព្ទធម្មតាយើងចេះសំនងពីមុនអស់ហើយពំនឹងគឺយើងគាត់តែถาม ED នេះនេះគឺជាគេស័ព្ទធម្មតាអញ្ចឹងដើម្បីបន្តតាមដើម្បីធ្វើវាទៅយតែតកាលយើងត្រូវតាមនេះ ED ហើយកន្លែងយើងប្រណន I D Okay. need ទៅចា need it need it need it ទាំងជាងអានថ្មៃ it need it more gas it need it more gas អញ្ចឹងនេះសំឡេង it អញ្ចឹង need need it ចុះ subject បូកមួយនឹង need it បូកជាមួយនឹង to infinitive បូកជាមួយនឹង noun បូកជាមួយនឹង verb and j បាទវាវាទៅវាទៅដូចគ្នាអញ្ចឹង គេចំណុចទំនង positive អញ្ចឹងយើងមកមើលជាមួយនឹងតម្រង negative វិញ negative គឺអត់ខុសគ្នាទេសម្រាប់ ordinary verb គឺយើងយក rule របស់កិស័ព្ភធម្មតាអញ្ចឹងយើងត្រូវការ auxiliary មកជួយបើតែវាអត់មានយក auxiliary ខ្លួនវាមកជួយទេណាគឺយើងត្រូវយក auxiliary ផ្សេងទៀតមកជួយអញ្ចឹងកន្លែងនេះដើម្បីបង្កើតជាបយោគសំណួរបយោគបដិស័តគឺយើងត្រូវយក អត់សិរីឌូនេមោជួយសម្រាប់ question ហើយនិង negative អូខេអញ្ចឹងយើងមើលកន្លែង negative subject do ឬក៏ does អូខេ do ឬក៏ does ទៅតាមប្រធានបើសិនជាប្រធានអឺ he she it he she it គឺ non singular ណាគឺយើងយក ព្រម១០នេះយើងគិតថាខ្ញុំបាច់មិនលើកច្រើនទេកន្លែងនេះតែអូខេឲ្យប្រើច្រើនទៅចាំហើយបើមិនយាមិនច្បាស់តើមើលកន្លែង do តើ do អាចជួយករស័ពធម្មតាអ வை បានខ្លះអូខេអញ្ចឹងអាចជួយមើលខាងលើនេះហើយឧទាហរណ៍ it doesn't doesn't មកពាក្យ does not it doesn't need to refill with mocha យ له... ទៅហើយដល់ពេលជា but you in the future time it did not need okay need it កាលឡើយយើងប្រើ did មកជួយហើយ need នេះក៏អត់មានត្រូវការ s ត្រូវការ e ទាំងទៀតទេ okay ខ្លែង no s ដោយសារតែ did នេះវាជាប់មួយនឹងប្រធានរួចមកហើយអញ្ចឹងឯកស័ព្ទបន្ទាប់ទៀតណាគឺអត់ទៀមទីអីទេ it did not need more gas okay it did not uh, need to refill with moka it did not need uh, refilling with moka to start engine អញ្ចឹងទៅ okay ចឹងហ្នឹងគឺជាការប្រើប្រាស់សម្រាប់បະຍុបដិស័តគឺយើងយក to dust date នេះបូកជាមួយនឹង not មកទៅទៀតក្នុងបដិស័តហើយបូកមួយនីតហើយបូកជាមួយនឹង เอ๊ะนี่ខ្ញុំតាំងឲ្យអាត្រងទាំងនេះអូខេហេអនដឹង You got it Yeah Okay carry on តោះបន្តទៀតនិយាយមើលពីយុជំនួវិញយុជំនួគឺមាន like can to dal គឺយើងយក to does ហើយនឹង did match we do does យើងដាក់នៅហើយ did ដាក់នៅខាងដើមទៅដាក់មុនមុនប្រធាន បានតើមុនប្រធានហើយបោះមួយនឹងនឹង need ហើយបោះជាមួយនឹង a3 នេះតំរងសំណងទាំងបីនេះ to infinitive non ហើយនឹង verb ing ទាំងយោគទៅខាងនេះប្រយោគក្នុងបច្ច័ន្នកាលធម្មតា does it need to refer with mugs okay does គឺនៅតែច does subject it need no s ព្រោះ does វាប្រែព្រោះត្រង់ខាងនេះ does រួចហើយ គេសាប់កើបទាមទិតម៉ាច់ប្រែព្រួលទេ need to refill milk gas okay អានេះជា infinitive with to អានេះជា complement ហើយមើលមកអាឡាតេតកាលវិញ did it need more gas okay did it need more gas នេះជាជានាម need not not need not គេនេះគឺជា this all about need used as ordinary verb okay so you got it នេះកងយល់ហើយណានេះគឺជាការប្រណិតនៅក្នុងទម្រង់បែបជាកិស័ព្ទធម្មតាអញ្ចឹងបើយល់ហើយយើងនឹងហៀតទៅមើលអំពីការប្រប្រាស់ need នៅក្នុងទម្រង់ជា modal okay here go okay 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 welcome back welcome back okay let's see So uh, now we are going to discuss how to just need as a modal or semi verb okay ឥឡូវយើងមកមើល need ដែលជា modal or semi verb ដែលតើໂຕជា modal semi verb ចាំមើលយើងនិយាយទៅដល់ modal យើង forget about to អញ្ចឹង need ស្រាប់ modal គឺអត់មាន to មកជាមួយទេអញ្ចឹងយើង អរស្ការយើងបំបីវាដាច់ចឹងយើងលុបចោលឥឡូវយើងមកមើលតម្រង modal សម្រាប់ nit យើងត្រូវចង់ចាំថាគេមិនសើប្រើទេអញ្ចឹងការប្រើច្រើន nit គឺសម្រាប់តែជាមួយនឹងប្រយោគបដិស័តដែលមានន័យថាมันចាំបាច់มันចាំបាច់អូខេมันចាំបាច់ហើយថា nit ប្រែមិនថាมันត្រូវការអញ្ចឹងអត់ត្រូវការ okay អញ្ចឹងមិនយើងដាក់កន្លែងនេះណា negative thì thì គឺមានគេចាំបាច់ប្រើក្នុងបរិយាកាសច្រើនអញ្ចឹងឲ្យយើងត្រូវចាំនៅក្នុងការប្រើ modal ណាគឺមើលទៅទ្រង់បរិយាកាសរបស់ writer okay អញ្ចឹងយើងមើលទម្រង់ស្របទម្រង់ស្រប subject + need +មួយ verb 1 no to okay ដល់ modal គឺអាចមាន to ណាណាអញ្ចឹងគេគេការភាពខុសគ្នារវាងនៃការប្រាអញ្ចឹងកាលណីគេឲ្យប្រើជាលក្ខណៈជា modal ជាលក្ខណៈ auxiliary verb need គឺអត់មានប្រៃមួយនឹង to ទេអញ្ចឹងកិស័ព្ទដែលនៅបន្ទាប់ពី need ទៅគឺអត់មាន to ហើយយើងចំណាំមួយទៀត need គឺអាចប្រែប្រួលទៅតាមប្រធានទេប្រធានណាក៏នៅតែច្និតគឺអត់មាន s អត់មាន ed អូខេអត់មាន s អត់មាន ed អត់មាន ing ទេ Okay mai a petroleum be subject plus need plus verb 1 or 2 plus complement យត់ណាឧទាហរណ៍ see need okay need មិនមាន s ទេ no s <laughs> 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 see need go to school now to ឡើង complement 2បាទហើយខ្ញុំចង់និយាយ to គឺត្រង់ឡើង to go តាមណា go មិនមានពាក្យ to go ប៉ុណ្្នឹងជា infinitive ជាកិសម្បត្តរបស់របស់ go មានចាប់មកជាមួយ to ប៉ុន្តែបើប្រើមួយនឹង need ដូចជាមួយដងផ្សេងទៀតដែរកិសัพท์ oh see ផ្សេងទៀតដែរគឺអត់មាន to ទេ see need go to school now នាងចាំបាច់ត្រូវទៅសាលាឥឡូវមានន័យថាវាជួយកិសัพท์ go ថាវាមានលក្ខណៈមួយចាំបាច់កន្លែងមកជួយកន្លែងនេះគឺយើងចង់និយាយថាគោចាំបាច់ចាំតើពាក្យចាំបាច់មានច្រើនណាមានច្រើនមិនអញ្ចឹងណា need វាតែម្ដងក្នុងទម្រង់ធម្មតា ordinary ហ្នឹងហើយនឹងអីទៀត have to មិនចឹងណា shoot or to អូខេច្បាស់ចាំបាច់គួរតែស្ដៀងស្ដៀងគ្នាណាអូខេហើយយើងមើលមក line នេះឥឡូវយើងខំភៀយើងប្រៀបធៀបវាបន្តិច she need go to school now ហើយមួយទៀត she needs to go to school now អញ្ចឹងតើប្រយោគទង្វីទាំង3ត្រូវទេ definitely yes certainly អញ្ចឹងពយោគទាំងពីរនេះគឺពិតជាត្រឹមត្រូវប៉ុន្តែគាត់តែតម្រងមួយនេះគឺជាតម្រងអីតម្រងអីហ៎ modal okay real តម្រងការប្រានិតដែលប្រែប្រួលទៅតាមប្រធាននេះមានដែរហើយមាន to តម្រង infinitive ដែលយើងរៀនមិញហ្នឹងគឺជា main verb ឬក៏ជា full verb ឬក៏ ordinary verb បាន clear yeah ঠিক yeah. go on you mark lain สําหรับตรง para servir subject plus need plus not plus for one complement ឬក៏ you អាច memorize ទៅជា need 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 គឺជាអ្វីទៅយើងគួរតាចេះគួរទៅនឹង need and you need to go now you needn't do that okay you needn't do that you needn't buy me a coffee you needn't brought be so much of things okay ចឹង need then កន្លែងគឺនែមិនចាំបាច់ប្រើថាមិនចាំបាច់បាទមិនចាំបាច់កន្លែង need and lay ចឹងគួរតែចាស់ uh see need to work today នាងមិនចាំបាច់ធ្វើការទេថ្ងៃនេះគាត់មិនចាំបាច់ធ្វើការទេថ្ងៃនេះហេតុអី yesterday is the first day of the long holiday for the new year right um okay ចឹងយើងមើលតទៀត see needen today នាងមិនចាំបាច់ធ្វើការទេថ្ងៃនេះបាទចឹងនេះ see ជាប្រធាន need needen នេះប្រូម៉ាពី need not work កាមមាន s មានអីទេគឺជាកិរិយាសព្ទទី1 no two បាទ បាទហើយតទៅទៀតទៅជា commitment ហើយយើងមើលទៅលើប្រយោគសំណួរ need + subject + verb 1 + commitment ដូចជា modal ផ្សេងផ្សេងទៀតដែរអូខេអញ្ចឹងយើងមើលឧទាហរណ៍ need i go with you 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 អឹមខ្ញុំទៅខ្ញុំត្រឡប់ទៅផ្សារដែរនេះទៀតថា need i go with you ដែលគេសួរថាតើខ្ញុំត្រូវទៅជាមួយអ្នកឯងណាខ្ញុំចាំបាច់ត្រូវទៅជាមួយអ្នកឯងណាអូខេណូ you need and តអ្នកឯងមិនចាំបាច់ទេ yes you need បាទអ្នកឯងចាំបាច់អូខេអញ្ចឹងមកមកជំនិចសម្គាល់សំខាន់ខ្លះនេះគឺជើងគូតាចេះត្រូវតែចេះបើអាចទៅរួចអញ្ចឹង notes <laughs> not certainty yeah? not need plus two need plus none plus verb ing គឺ no okay សម្រាប់ឲ្យវាទៅជា modal គឺ no គឺយីមិនដាក់ប្រើបានទេគេអត់និយាយថា i need a book i need a book អនុញ្ញាតឲ្យនិយាយបានប៉ុន្តែ need កន្លែងហ្នឹងគឺមិនមែនជា modal ទេ បាសានជាសំណួរគេឲ្យយើងបំពេញថានឹងតើត្រូវបំពេញជាកិរិយាសព្ទ modal ឬកិរិយាសព្ទ ordinary ចុះយើងត្រូវជ្រើសរើសយកអីឯអេតតតដអេបុកតែយើងត្រូវបំពេញឲ្យគេឯគេនេះប៉ុន្តែ need នឹងជាតម្រងអី ordinary អញ្ចឹងឧទាហរណ៍ see sure plap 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 a I mean, sure the book c dot, dot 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 a book ចឹងក្រោយនេះ c need okay c need a book right c need a book ចឹងយើងយកទម្រង់ធម្មតាកាលណាយើងធម្មតា need ត្រមែន s មិនចឹងណា okay ចឹងអត់ទេអត់មាន to day អត់មាន none ទេហើយក៏មាន ing ដែរហើយចុះទម្រង់អតីតកាលរបស់ need បែបនេះអត់មានអតីតកាលទេ ហើយយើងចង់និយាយអតីតកាលសម្រាប់ពាក្យដូចគ្នាបະຍុយដូចគ្នាដែលយើងចង់ប្រើការចាំបាច់មកប្រើហ្នឹងយើងត្រូវយល់គេគឺអតីតកាលក៏យកតម្រង need ធម្មតាមកប្រើទាំងអស់ need drop ដែលយើងនិយាយមិញ need បរិស័ត need សំនួរក្នុងអតីតកាលយកតម្រងមកប្រើឬក៏មួយទៀតនិយាយយកប្រើយក had to គេបានរៀនរួចណា had to អឺអាចត្រឡប់ទៅមក mass <small> ក៏បានដែរ hay had to to have ត <laughs> uh, <trong kế> sạp... <laughs> ha. <laughs> uh, ្រង់កិរិយាសព្ទជំនួយ have ហើយនិងកិរិយាសព្ទ must វាយ៉ាងមានណា had to ណាអាចទៅមើលឡើងវិញជាងការប្រ had to នៅបែបមក had to អឺមានការចាំបាច់ដែរត្រូវតែចាំបាច់ហើយអ្វីដែលល្អមួយទៀតកន្លែងនេះគឺយើងអាចគួរទៅចាស់ដែរហ្នឹងគឺមានតម្រងមួយទៀតតែខ្ញុំមិន tham then បូកជាមួយនឹង need then អមេន need ណាគឺយកតែទម្រង់បក្សនៃ need មកប្រើ subject plus need then plus have plus verb 3 have verb 3គឺយើងដឹងហើយគឺជា present perfect អូខេ plus present perfect ចុះ need subject plus need then plus present perfect អានេះគឺជើងគេនិយាយ एमपी ហើយឥឡូវមកមើលឧទាហរណ៍តិច you nidan have brought me a prison i just expected you only okay you sell only ឥឡូវយើងមើលកន្លែងនេះអ្នកឯងមិនចាំបាច់បានទិញកាដូអីឲ្យខ្ញុំទេអូខេអ្នកឯងមិនចាំបាច់បើខ្មែរយើងនិយាយស្រួលគេមិនប្រើពាក្យបាទាំងទៀតណាអ្នកឯងមិនចាំបាច់ទិញអីទេមិនចាំបាច់យករបស់រីម៉ូតទេអាហ្នឹងគឺជាក្នុងពេលបច្ចុប្បន្នតែកាលណា Oh. Here's a present for you. Oh, happy birthday. Here's a present for you. Okay? Here's a present for you. Oh. You needn't have bought anything for me. You needn't have bought a present for me. Okay? Just your self is enough. ខ្ញុំអាចឆ្លើយអញ្ចឹងទៅណាតែកខ្ញុំមិនចាំបាច់ទិញស្អីឲ្យខ្ញុំហ្នឹងខ្ញុំមិនចាំបាច់ទិញកាដូឲ្យខ្ញុំទេក៏ណ៎ហ្នឹងគឺបានហើយ។ចុះហ្នឹងមានន័យថាម៉េច?គាត់នឹងយើងអញ្ចឹងជា nên ni mình nói tha tới cái bạn tính đó sửa tới cái bạn tính cái đó nè demo nó cái tính ổng chăng ta dương giấy tới dương giấy cái nết tới cái tính cái tính bản hai phần ta con thì dương chong giấy tha về mình จําไว้ đi phần ta tâm biết đi nếu khá ờ mình ta mình chong bản chong bản phần ta ca giấy แบบนี้ tới về lựa cái cô sam ok cô sam chẳng vì căn ta thừa ới nết tới tính nó cũng có niềm tâm căn ta lò twin តែន kind of kind of th ិតនងกันតាល្អកម្មវិធីតែกันតាមើលតើវាមានភាពអឺសបាយថ្លៃធនងចឹងតាណាចឹងយើងមើលកន្លែងវិញ happened but not necessary មានទេរឿងហ្នឹងតើបាច់និយាយប៉ះសែតមែនបន្តែវាកាលឡានបន្តែគាត់នៅវាមិនចាំបាច់ចាំថាកន្លែងពយោប៉ះសែតកន្លែងមិនមែនថាมันបានទីញទេគាត់តែមិនចាំបាច់ទីញអូខេ main main ทําបានធ្វើតែគាត់តែមិនចាំបាច់ធ្វើអ្វីគេកាន់នោះគឺបានកាត់ឡើងប៉ុន្តែគាត់តែវាមិនចាំបាច់យើងមើលកន្លែងនេះថានេះវាកាត់ហើយ half bond នេះមានវាបានកាត់ឡើងហើយស្កាមភាពនោះរីអានីតនេះវាមិនចាំបាច់ហើយយើងនិយាយវិភាកទៅលើពាក្យ hand clear នោះអូខេអញ្ចឹង this is everything for knit as a model and as a an dindry work អ <laughs> ញ <you champion> <Allah> <Vattly CinqueÖ> ្ចឹងអរគុណសម្រាប់ការតាមដានសង្ឃឹមថាអ្នកទាំងអស់គ្នាចេះបានមួយការប្រើប្រាស់ពាក្យមួយទៀតពីធម្មតារហូតដល់ advance អូខេ Happy holiday everyone អូខេ Be safe on traffic and covid Thank you see you next video ជួបគ្នាវីដេអូក្រោយបាយបាយ